បាទសូមគោរពនិងជម្រាបសួរសូមស្វាគមន៍សាជាថ្មីថ្ងៃនេះខ្ញុំបានយកមេរៀនថ្មីមួយទៀតហើយដើម្បីបង្រៀនដល់បងប្អូនទាំងអស់គ្នាដែលចង់ចេះភាសាចិនអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពិតជាចង់ចេះបាទកុំភ្លេចចូលតាមដានទស្សនាវីដេអូបង្រៀនភាសាចិនរបស់ខ្ញុំដែលខ្ញុំធ្វើការបង្រៀននៅក្នុង YouTube បាទអាប់ឡូតជារៀងរាល់ថ្ងៃមួយថ្ងៃយ៉ាងតិចបំផុតមួយវីដេអូដែរមួយមេរៀនដែរណាបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងខិតខំរៀនជាមួយខ្ញុំខ្ញុំនឹងខិតខំបង្រៀនដល់អ្នកទាំងអស់គ្នាបាទកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំអាប់ឡូតជារៀងរាល់ថ្ងៃនេះតោះឥឡូវយើងចាប់ផ្ដើមអានទាំងអស់គ្នាពាក្យទី1អានថាឆៃហៅឈឺម៉ាឆៃហៅឈឺម៉ាម្ហូបឆ្ងាញ់ទេបាទឆៃហៅឈឺម៉ាម្ហូបឆ្ងាញ់ទេពាក្យឆៃហ្នឹងគឺបកថាបន្លែបាទឆៃបន្លែពេលបកចូលក្នុងឃ្លាហ្នឹងគេបកប្រែថាម្ហូបវិញណាបាទឆៃបន្លែហៅល្អឈឺឈឺបកថាហូបហៅឈឺបកថាឆ្ងាញ់ណាឆៃហៅឈឺម៉ាបាទពាក្យម៉ាគឺជាប្រយោគសំនួរដាក់ចុងកន្ទុយគឺបកថាដែរឬទេឬទេជាដើមអញ្ចឹងឆៃហៅឈឺម៉ាប្រើបកប្រែថាម្ហូបឆ្ងាញ់ដែរឬទេបាទតោះទៅពាក្យបន្តទៀតហៅឈឺហៅឈឺបកប្រែថាឆ្ងាញ់ហៅឈឺបកប្រែថាឆ្ងាញ់បាទពាក្យបន្តទៀតtoa chư y tiền toa chư y tiền nhắm ở tràn bần tịch toa chư y tiền nhắm ở tràn bần tịch nhắm có bán hôm có bán đài sẽ chất dương cho này dưới chẳng biết toa toa bọt prai thá tràn chư chư bọt prai thá hộp nhắm và biết chân cưỡng miền hộp miền si miền nhằm thế kinh dây tại biệt chư mà mặt cột y tiền bộ prai tha bần tạch và bần tạch bần tạch bần tội nhằm toa chư y tiền nhằm ở tràn bần tạch tàu và những bộ tha nhằm ở tràn bần tạch của bạn đây là cho biệt bần tọt tiết và chư bảo lợ我吃饱了ខ្ញុំញ៉ាំឆ្អែតហើយ我吃饱了ខ្ញុំញ៉ាំឆ្អែតហើយបាទពាក្យ我បកប្រែថាខ្ញុំ我吃បកប្រែថាហូបឬក៏ញ៉ាំ饱饱បកប្រែថាឆ្អែត了了បកប្រែថាហើយ我吃饱了ខ្ញុំញ៉ាំឆ្អែតហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏កន្លែងណាស្ដាប់អត់បានច្បាស់បាទសារវីដេអូមើលឡើងវិញឬក៏ comment សួរនៅខាងក្រោមវីដេអូមកខ្ញុំនឹងធ្វើការឆ្លើយតបជូនតឡូវមេរៀនពាក្យបន្តទៀត我吃不下了我吃不下了ខ្ញុំញ៉ាំលែងចូលហើយ我吃不下了ខ្ញុំញ៉ាំលែងចូលហើយបាទអូបកថាខ្ញុំឈឺបកថាញ៉ាំឬក៏ហូបពាក្យពុបកប្រែថាមិនឬក៏ទេប៉ុន្តែក្នុងឃ្លានេះពូសាលមានន័យថាលែងចូលហើយមានន័យថាយើងញ៉ាំលែងធ្លាក់ចុះក្រោមហើយហ្នឹងប៉ុន្តែយើងបកថាចូលវិញញ៉ាំលែងចូលហើយអញ្ចឹងពាក្យពុសំឡេងទី4ប៉ុន្តែក្នុងនេះយើងអានជាសំឡេងទី2ដោយសារអក្សរពុមួយនេះកាលណាវាប៉ះពីមុខវាជាសំឡេងទី4ដូចគ្នាគេអានថាជាសំឡេងទី2វិញគេត្រូវអានថាពូគេលែងអានពុទៀតហើយអញ្ចឹងយើងត្រូវអានថាពូសៈពូសៈណាតើឥឡូវមេរៀនថ្ងៃនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្ដាប់បានច្បាស់បើមានកន្លែងណាអត់ច្បាស់យើងសារវីដេអូមើលឡើងវិញឬក៏មានចម្ងល់អីពាក់ព័ន្ធជាមួយនឹងភាសាចិនអាច comment សួរនៅខាងក្រោមបានបាទឥឡូវសូមបញ្ចប់មេរៀននេះត្រឹមនេះសិនចាំជួបគ្នានៅមេរៀនក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា